ព្រះមន្ទីរពេទ្យជាជនជាតិទីមត្រៃបន្តមកទទួលជ្រាបជាមួយនឹងបដាមានថ្មីមួយតែតិនទៅនឹងប្រទេសចិនបានប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យា 5G ជាលើកដំបូងនៅក្នុងសម្ពយុទ្ធសង្គ្រោះហេតុការណ៍គ្រោះរងជួយដី ដំបន់ស្វាយាត់ស៊ីនចៀងអ៊ូជីនៅក្នុងប្រទេសចិនបានប្រារព្ធកម្មវិធីបច្ចេកវិទ្យា 5G ជាលើកដំបូងនៅក្នុងកិច្ចសម្ពន្ធសង្គ្រោះបន្តនៅហេតការណ៍រងជួញដីដែលបានកើតឡើងនេះបយុះតាមការដកស្រង់ការចេញផ្សាយពីសារពនដេមីន CGTN កិច្ចសម្ពន្ធនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី12ខែឧសភាកន្លងទៅដែលត្រូវជាថ្ងៃគម្រប់ខូបលើកទី12នៃថ្ងៃបុណ្យជាតិរបស់ប្រទេសចិនទៅលើការការពីនិងការជួយសង្គ្រោះតំបន់ស្កាត់ពីក្រសួងធនធានមហាត្រ័យផ្សែង នៅក្នុងប្រទេសយានជំនិះសម្រាប់ទំនាក់ទំនងបន្តតាមបែបប្រព័ន្ធបញ្ច័យកវិជា 5G ត្រូវបានគេដាក់ពង្រាយពីភ្និផ្ទៃចំណុចកណ្តាលដែលវាមានសមត្ថភាពអាចកាត់បន្ថយសម្ទុបបន្ទោយពី150ទៅដល់200មីលីវិនាទីសម្រាប់ការប្រោរប្រាសតាមបែបប្រព័ន្ធបញ្ច័យកវិជា 4G ដោយចំណាយពេលលើសលុបតែ1មីលីនីតីក្នុង10មីលីនីតីប៉ុណ្ណោះ